ចារ្យសូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពិតជាលេចធ្លោសកម្មភាពកញ្ញាឯកផែនដីកែវសេងលីហួរចូលរួមប្រកួតនៅប្រទេសហ្វីលីពីនបវរកញ្ញាផែនដីកម្ពុជា2018កញ្ញាកែវសេងលីហួរកំពុងមានវត្តមានចូលរួមប្រកួតកញ្ញាឯកផែនដីលើកទី18នៅប្រទេសហ្វីលីពីនដើម្បីដណ្ដើមមកុដត្បូងទទឹមតម្លៃ950,000 ដុល្លារជាមួយស្រីស្អាតជាច្រើនរូបទៀតមកពីជុំវិញពិភពលោកចាប់តាំងពីការចាប់ផ្ដើមប្រកួតថ្ងៃទី6ខែតុលាមកដល់ពេលនេះកញ្ញាឯកផែនដីកម្ពុជាកែវសេងលីហួរបានឆ្លងកាត់ការប្រកួតប្រជែងយ៉ាងស្វិតស្វាញរួមមានការបង្ហាញសម្រស់ក្នុងឈុតតំណាងជាតិឈុតហែលទឹកសកម្មភាពគាំពារបរិស្ថាននិងដំណើរទស្សនកិច្ចក្នុងតំបន់ទេសចរសេដ្ឋកិច្ចផ្សេងៗចាកញ្ញាឯកកែវសេងលីហួរគឺតំណាងឲ្យប្រទេសកម្ពុជារបស់យើងចូលរួមប្រកួតនៅក្នុងប្រទេសហ្វីលីពីនគឺកញ្ញាឯកផែនដីចាគឺពិតជាស្រស់ស្អាតមែនទែនចានេះគឺជាសកម្មភាពផ្សេងៗដែលកញ្ញាឯកកម្ពុជារបស់យើងបានចូលរួមប្រកួតយ៉ាងស្វិតស្វាញជាមួយនឹងបណ្ដាស្រីស្អាតមកពីជុំវិញពិភពលោកជាច្រើនចាគឺមើលទៅទេសភាពហើយនឹងទីកន្លែងគឺសុទ្ធតែប្លែកៗមែនទែនចាគឺស្រស់ស្អាតខ្លាំងណាស់ចាហើយតម្លៃរបស់មកុដដែលបវរកញ្ញាជុំវិញពិភពលោកបាននាំគ្នាដណ្ដើមនេះចាគឺមានតម្លៃរហូតដល់950,000 ដុល្លារឯណោះចាគឺពិតជាតម្លៃថ្លៃក៏ពពកតែម្ដងចាហើយវាពិតជាស្រស់ស្អាតដែលដាំទៅដោយត្បូងទទឹមយ៉ាងមានតម្លៃចាគឺពិតជាអស្ចារ្យមែនទែនចាហើយក៏សូមជូនពរដល់បបរកញ្ញាឯកកម្ពុជារបស់យើងអាចទទួលបានមកុដដ៏មានតម្លៃមហាសាលនេះនាំមកជូនដល់ប្រទេសកម្ពុជារបស់យើងចាគឺបើសិនជាអាចទទួលបានមែននោះគឺពិតជាមានមោទនភាពខ្លាំងណាស់ចំពោះប្រទេសកម្ពុជារបស់យើងហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា